នៅព្រឹកថ្ងៃពុធ10កើតខែអាសត់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃទី5ខែតុលាឆ្នាំ2022នេះសម្តេចក្រឡាហោមសូខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានអញ្ជើញដឹកនាំកិច្ចប្រជុំស្ដាប់របាយការណ៍ស្ដីពីការត្រៀមការពារសុវត្ថិភាពកិច្ចប្រជុំកំពូលអាស៊ាននៅទីស្ដីការក្រសួងមហាផ្ទៃកិច្ចប្រជុំនេះមានការអញ្ជើញចូលរួមពីអាយដាមរដ្ឋលេខាធិការអាយដាមនីដាមសនីសន្តិបណ្ឌិតអគ្គស្នងការអ្នកអគ្គស្នងការដ្ឋាននគរបាលជាតិអាយដាមនីដាមសនីហ៊ីងប៊ុនហៀងព្រមទាំងថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនិងក្រសួងស្ថាប័នពាក់ព័ន្ធមួយចំនួនទៀតសម្តេចក្រឡាហោមនាឱកាសនោះបានថ្លែងអំណរគុណចំពោះវត្តមានចូលរួមកិច្ចប្រជុំដ៏មានសារៈសំខាន់នេះសម្តេចក្រឡាហោមឧបនាយករដ្ឋមន្ត្រីបានរំលឹកថាឆ្នាំនេះគឺជាលើកទី3ដែលកម្ពុជាទទួលតួនាទីធ្វើជាប្រធានអាស៊ានបដូវិនហើយដែលកិច្ចប្រជុំលើកនេះក៏មិនខុសពីកិច្ចប្រជុំដែលកម្ពុជាធ្លាប់រៀបចំនឹងបណ្ដាប្រទេសសមាជិកអាស៊ានធ្លាប់បានរៀបចំជារៀងរាល់ឆ្នាំនោះដែរគឺមានការអញ្ជើញចូលរួមពីបណ្ដាមេដឹកនាំអាស៊ាននិងបណ្ដាមេដឹកនាំប្រទេសដៃគូអាស៊ានសម្តេចក្រឡាហោមបានបន្តថាកិច្ចប្រជុំនេះគឺជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រថ្មីមួយទៀតនិងក៏ជាការផ្ដល់កិត្តិយសសម្រាប់កម្ពុជាលើឆាកអន្តរជាតិដែលក្នុងនោះក៏ទាមទារឲ្យមានការបដិញ្ញាជិតខ្ពស់ក្នុងការធានាសុវត្ថិភាពឲ្យបានល្អប្រសើរបំផុតនិងដាច់ខាតសម្រាប់ថ្នាក់ដឹកនាំនានាជាពិសេសគឺប្រធានប្រតិភូទាំងអស់ដែលនឹងអញ្ជើញចូលរួមក្នុងព្រឹត្តិការណ៍ដ៏មានសារៈសំខាន់នេះសម្តេចឧបនាយករដ្ឋមន្ត្រីបន្តថាក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីជួហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងក៏ជាប្រធានអាស៊ាននឹងតាមរយៈការបដិញ្ញាជិតអនុវត្តទូនីតិនិងភារកិច្ចរបស់ក្រសួងមហាផ្ទៃនិងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក៏ដូចជាស្ថាប័នពាក់ព័ន្ធសម្តេចមានសេចក្តីសង្ឃឹមជឿជាក់ថាកិច្ចប្រជុំអាស៊ានដែលកម្ពុជាធ្វើជាប្រធានអាស៊ានឆ្នាំនេះនឹងប្រព្រឹត្តទៅដោយជោគជ័យពាក់ព័ន្ធនឹងកិច្ចការពីសន្តិសុខបម្រើឲ្យកិច្ចប្រជុំកំពូលអាស៊ាននាពេលខាងមុខនេះដែរសម្តេចក្រឡាហោមបានមានប្រសាសន៍បញ្ជាក់ទៅកាន់អង្គប្រជុំថាអាយដាមនីដាមសនីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនៃអគ្គស្នងការដ្ឋាននគរបាលជាតិគឺជាប្រធានគណៈកម្មការការពីសន្តិសុខដោយអាដាមនីដាមសនីសន្តិបណ្ឌិតបានរៀបចំនៅផែនការការពីសន្តិសុខសណ្ដាប់ធ្នាប់សុវត្ថិភាពសម្រាប់កិច្ចប្រជុំកំពូលនិងកិច្ចប្រជុំពាក់ព័ន្ធនេះរួចជាស្រេចហើយនាឱកាសនោះដែរអាយដាមនីដាមសនីសន្តិបណ្ឌិតនេតសវឿនអគ្គស្នងការនគរបាលជាតិបានអញ្ជើញថ្លែងរបាយការណ៍សង្ខេបនិងមានមតិមួយចំនួនជូនសម្ដេចព្រមទាំងអង្គប្រជុំអំពីការងារសំខាន់សំខាន់ពាក់ព័ន្ធនឹងភារកិច្ចនិងការទទួលខុសត្រូវរបស់គណៈកម្មការមុននឹងសម្ដេចក្រឡាហោមបានបន្តដឹកនាំកិច្ចប្រជុំដើម្បីពិភាក្សាគ្នាបន្ថែមទៀតលើការងារដ៏មានសារៈសំខាន់នេះកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធបាននឹងកំពុងរៀបចំនៅកម្ពុជាចាប់តាំងពីខែមករាឆ្នាំ2022រហូតដល់ខែធ្នូឆ្នាំ2022ដោយមានកិច្ចប្រជុំសរុបប្រមាណ54ក្នុងនោះកិច្ចប្រជុំធំមាន2គឺកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី40ដែលបានរៀបចំកាលពីខែមេសាក្នុងក្របខ័ណ្ឌសមាជិកអាស៊ាននិងកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី41រៀបចំក្នុងខែវិច្ឆិកាខាងមុខនេះរវាងប្រទេសសមាជិកអាស៊ានជាមួយបណ្ដាប្រទេសដៃគូសូមបញ្ជាក់ថាមានគណៈប្រតិភូបរទេសអញ្ជើញចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធឆ្នាំ2022នៅកម្ពុជាប្រមាណ28គណៈប្រតិភូដូចជាគណៈប្រតិភូប្រទេសសមាជិកអាស៊ានដោយមិនរាប់កម្ពុជាគណៈប្រតិភូលេខាធិការដ្ឋានអាស៊ានគណៈប្រតិភូដៃគូពិភាក្សាប្រមាណ10គណៈប្រតិភូទៀតនិងគណៈប្រតិភូដៃគូអភិវឌ្ឍរួមទាំងវិស័យផ្សេងៗប្រមាណ8គណៈប្រតិភូទៀត។